កាន់តែក្តៅមែនទែនហើយលោកឌូលតាតេផ្ទុះចំនួនជាមួយនឹងស្ដេចប្រដាល់បាប៉ាគេឲ្យជុំវិញករណីមួយនេះបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងប្រធាននាយកដ្ឋានហ្វីលីពីនលោកឌូតាតេកំពុងតែផ្ទុះចំនួនជាមួយនឹងលោកបេនីកម៉ាបាគេអៅដែលជាស្ដេចប្រដាល់របស់ហ្វីលីពីនហើយក៏ជាស្ដេចប្រដាល់នៅលើពិភពលោកដែលកំពុងតែល្បីឈ្មោះខ្លាំងលោកបាគេអៅនៅពេលថ្មីថ្មីនេះកំពុងតែឈរឈ្មោះបាននៅក្នុងគណៈបកមួយដែលដាក់ឈ្មោះជាបាបេក្ខភាពប្រធានាធិបតីដែលកំពុងតែមានការប្រកួតប្រជែងជាមួយនឹងលោកឌូតាតេដែលជាប្រធានាធិបតីរបស់ប្រទេសហ្វីលីពីននៅពេលបច្ចុប្បន្ននេះប្រធានាធិបតីហ្វីលីពីនលោករ៉ូឌីហ្គោលបាឌូតាតេលោកបានបង្កចំនួនជាមួយនឹងអ្នកប្រដាល់បាមេនីប៉ាកេអៅដែលរីគុណចំពោះចំណេះដឹងនយោបាយការបរទេសរយៈកំផែរបស់គាត់បន្ទាប់ពីព្រឹទ្ធសភានិងសមាជិកព្រឹទ្ធសភាក៏ដូចជាម្ចាស់ខ្សែក្រវ៉ាត់8ស្ថាប័នរូបនេះនិយាយថាគាត់មើលឃើញជំហររបស់មេដឹកនាំរូបនេះបានលើសមត្ថចិនខាងត្បូងទុនជ្រាយហើយនៅក្នុងបទសម្ភារបាននៅក្នុងរាត្រីជាមួយនឹងប៉ុស្តិ៍សារព័ត៌មាន SMNI កាលពីថ្ងៃអង្គារបាទទី8ខែមិថុនាកន្លងទៅលោកឌូលតាតេលោកបាននិយាយថាបាគេអៅគឺជាព្រឹទ្ធសមាជិកព្រឹទ្ធសភានិងជាសម្ព័ន្ធមិត្តបាទជិតស្និទ្ធគួរតែសិក្សាបាទជាមុនពេលនឹងចេញមកតតាំងជាមួយនឹងលោកបាគេអៅបានតបវិញកាលពីថ្ងៃពុធទី9ខែមិថុនានៅពេលនោះរុះលោកបាននិយាយថាប្រទេសនេះគួរតែបន្តការសន្តិនិកជុំវិញចំនួនសមត្ថចិនខាងត្បូងប៉ុន្តែត្រូវតែឈរយ៉ាងរឹងមាំនៅក្នុងការការពារសិទ្ធិបាអធិបតេយ្យភាពរបស់យើងសំដៅទៅលើការលើកឡើងអំពីសាលក្រមតុលាការអន្តរជាតិបាឆ្នាំ2016ដែលឈ្នះដោយហ្វីលីពីននៅក្នុងករណីប្តឹងចិនបាគីអៅក៏បាននិយាយថាខ្ញុំជាជនជាតិហ្វីលីពីនម្នាក់ដែលនិយាយចេញនៅអវ័យដែលចាំបាច់នឹងត្រូវនិយាយដើម្បីការពារនៅអវ័យដែលត្រូវបានកាត់នៅសេចក្តីបើជារបស់យើងពេញសិទ្ធទោះបីជាលោកទូលដាទេបើមានប្រជាប្រិយភាពខ្លាំងនៅក្នុងស្រុកក៏ដោយក៏ប៉ុន្តែគាត់គឺត្រូវបានគេរិះគន់ខ្លាំងខ្លាំងចំពោះការបដិសេធមិនព្រមប្រជុំមុខជាមួយនឹងចិនជុំវិញសកម្មភាពឈ្លានពានរបស់យោធានិងឈូងសមុទ្រចិនក៏ដូចជាក្រុមទូកនេសាទរបស់ចិនដែលលោកនិយាយដដែលថាកុំទៅឈឺឆ្អែលរឿងអត់ប្រយោជន៍ស្ថាប័នការពារជាតិនៅក្នុងស្ថាប័នការទូតហ្វីលីពីនបាននិយាយខ្លាំងៗថានៅពេលថ្មីថ្មីអំពីវត្តមាននៃវាចរបាចិនរាប់រយគ្រឿងបាននៅក្នុងតំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់ហ្វីលីពីនដែលត្រូវបានពួកគេនិយាយថាគឺត្រូវបានគ្រប់គ្រងដោយអាជីវករក៏ដូចជាកងជីវពលចិននិងក៏ដូចជាចិនបានបដិសេធការអះអាងនេះលោកឌូតាតេបាននិយាយថាហ្វីលីពីនគឺជំពាក់គុណចិនបាទធំធេងណាស់ចំពោះការគ្រប់គ្រងរបស់ចិននៅលើវិស័យផ្សេងៗជាច្រើនការលើកឡើងនេះគឺធ្វើឡើងបាទពោលឲ្យលោកប៉ាគេអៅសប្បាយមិនសប្បាយចិត្តទេគឺលោកប៉ាគេអៅអាយុ42ឆ្នាំបាននិយាយកាលពីខែមុនថារੂគេយល់ឃើញថាចំហររបស់លោកឌូតាតេទុនជ្រាយខ្លោបខ្លាចចំពោះជនជាតិចិនក៏ដូចជាប្រទេសចិនដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like